នសៃឡុនរបស់ប្រទេសចិនចង់វិនិយោគបង្កើតសួនឧស្សាហកម្មកែច្នៃកៅស៊ូនៅកម្ពុជាក្រុមហ៊ុនសៃឡុនគ្រុបបានបង្ហាញបំណងចង់វិនិយោគបង្កើតសួនឧស្សាហកម្មកែច្នៃកៅស៊ូនៅកម្ពុជាដើម្បីពង្រឹងសមត្ថភាពផលិតកម្មរបស់ខ្លួននៅក្នុងតំបន់ឲ្យកាន់តែខ្លាំងថែមទៀតនេះបើយោងតាមប្រសាសន៍របស់លោកយិនសុងសួរប្រធានកិត្តិយសក្រុមហ៊ុនសៃឡុនគ្រុបក្នុងពេលជួបពិសារការងារជាមួយសម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជានៅក្នុងឱកាសនៃការអញ្ជើញចូលរួមកិច្ចប្រជុំកំពូលមហានុតំបន់មេគង្គលើកទី8ចាប់ពីថ្ងៃទី6ដល់7ខែវិច្ឆិកាឆ្នាំ2024នៅទីក្រុងគុនមិញខេត្តណាននៃប្រទេសចិននៅក្នុងឱកាសនេះលោកយិនសុងសុខប្រធានកិត្តិយសក្រុមហ៊ុនសៃឡុនគ្រុបបានលើកឡើងពីប្រតិបត្តិការអាជីវកម្មរបស់ក្រុមហ៊ុននៅតាមបណ្ដាប្រទេសមួយចំនួននិងវឌ្ឍនភាពនៃការវិនិយោគក៏ដូចជាកិច្ចសហការរបស់ក្រុមហ៊ុនជាមួយនឹងស្ថាប័នមួយចំនួនរបស់កម្ពុជាផងដែរទន្ទឹមនឹងនោះលោកប្រធានកិត្តិយសក្រុមហ៊ុនក៏បានគូបញ្ជាអំពីគោលបំណងរបស់ក្រុមហ៊ុនក្នុងការពង្រីកការវិនិយោគរបស់ខ្លួននៅក្នុងប្រទេសកម្ពុជាដែលផ្ដោតទៅលើ1ការបង្កើតសួនឧស្សាហកម្មសម្រាប់ខ្សែច្រវាក់ផលិតកម្មនៃឧស្សាហកម្មកែច្នៃកៅស៊ូក៏ដូចជាសមត្ថភាពផលិតរបស់ក្រុមហ៊ុននៅក្នុងតំបន់និងពីការកែច្នៃផលិតផលកៅស៊ូដើម្បីផលិតចេញជាផលិតផលផ្សេងៗដែលមានដូចជាសម្បកកង់រយន្តជាដើមដើម្បីផ្គត់ផ្គង់ទីផ្សារក្នុងស្រុកនិងបម្រើដល់ការនាំចេញទៅកាន់ទីផ្សារអន្តរជាតិជាការឆ្លើយតបសម្ដេចធិបតីបានគាំទ្រចំពោះបំណងរបស់ក្រុមហ៊ុនក្នុងការពង្រីកការវិនិយោគរបស់ខ្លួនក្នុងការបង្កើតឲ្យមាននូវប្រព័ន្ធអេកូស៊ីស្ទឹមពេញលេញនៅក្នុងការផលិតសម្បកកង់រយន្តនៅក្នុងសួនឧស្សាហកម្មនេះគឺជាចំណុចដ៏ល្អដែលសមស្របទៅនឹងគោលនយោបាយរបស់រដ្ឋាភិបាលនៅក្នុងការលើកទឹកចិត្តដល់បណ្ដាក្រុមហ៊ុនវិនិយោគនៅក្នុងប្រទេសកម្ពុជាឲ្យគិតគូរទៅដល់ការបង្កើតនូវខ្សែច្រវាក់ផ្គត់ផ្គង់នៅក្នុងស្រុកក៏ដូចជាទីផ្សារអន្តរជាតិផងដែរគូបញ្ជាក់ផងដែរថាពាក់ព័ន្ធនឹងរឿងខាងលើនេះដែរប្រមុខរាជរដ្ឋាភិបាលកម្ពុជាក៏បានលើកទឹកចិត្តឲ្យក្រុមហ៊ុនបន្តសហការនិងពពិសាបន្ថែមទៀតជាមួយនឹងក្រសួងស្ថាប័នពាក់ព័ន្ធរបស់រដ្ឋាភិបាលដើម្បីប្រែក្លាយគោលបំណងពង្រីកការវិនិយោគនេះឲ្យក្លាយទៅជាសកម្មភាពជាក់ស្ដែងផងដែរ